ជាពិសេសគឺប្រើប្រាស់បានជាមួយនឹងប្រភេទស្លាតជាច្រើនប្រភេទទៀត ចំពោះគ្រឿងផ្សំវិនិច្ឆ័យទឹកក្រហមកញ្ច្រឹមម៉ាស្តាតទឹកខ្មេះសិនផ្លាវអយល៍ម្រេចនិងអំបិលវិធធ្វើដំបូងចាក់ម៉ាស្តាតកូរជាមួយនឹងទឹកក្រហមបន្ទាប់មកកូរទៅពីរឲ្យសព្វរួចហើយចាប់ផ្ដើមដាក់សិនផ្លាវអយល៍ម្ដងបន្តិចម្ដងបន្តិចដាក់រហូតវាបរិមាណខាប់ល្មម ដាក់អំបិលទឹកខ្មេះនិងម្រេចបន្ទាប់មកធ្វើការរុចិតថារុចិតនឹងសាកសមនឹងចំណុចហើយនឹងហើយក៏សូមអរគុណដល់បងប្អូនសូមអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានចំណុចយូធូបរបស់បងប្អូនសូមអរគុណ